សួស្តីបងប្អូនអរគ្នាស្វាគមន៍ដែលចូលមកកាន់វីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះខ្ញុំបានឆ្លៀតចេញក្រៅហើយក៏ថតវីដេអូខ្លះៗចែកជូនបងប្អូនអរគ្នាវីដេអូថ្ងៃនេះខ្ញុំចេញមកដើរហាត់ប្រាណណាចឹងក៏ថតពីសកម្មភាពខ្លះៗហ្នឹងហើយកន្លែងខ្ញុំរស់នៅគឺជនបទរបស់ប្រទេសជប៉ុនទេចឹងអ្នកគ្នាចង់ដឹងថាហ្នឹងហើយទីជនបទរបស់ខ្មែរយើងហើយនិងជប៉ុនក៏គ្នាមិនអ្នកគ្នាមើលវីដេអូនេះទាំងអស់គ្នាចឹងនិយាយទៅទីជនបទរបស់ជប៉ុនក៏ពិតមែនអ្នកគ្នាប៉ុន្តែផ្ទះណាបើកន្លែងណាទីប្រជុំជនគឺមានផ្សារមានអីធម្មតាអ្នកគ្នាមានផ្លូវរថភ្លើងមានអីធម្មតាហ្នឹងហើយប៉ុន្តែរបៀបថាគឺបើវាស្រែគឺវាស្រែតែម្ដងអញ្ចឹងណាយ៉ាងដូចក្នុងវីដេអូរបស់ខ្ញុំបង្ហាញអញ្ចឹងរបៀបថាប្រទេសជប៉ុនគឺទោះបីជានៅទីប្រជុំជនក៏ដោយប៉ុន្តែក៏មានស្រែដែរនិយាយចំណានៅផ្ទះគេធ្វើម្ដុំជុំគ្នាអញ្ចឹងទៅហើយស្រែគឺម្ដុំវាស្រែអញ្ចឹងទៅនេះអញ្ចឹងណាហើយអ្នកគ្នាគាត់មើលស្រែគេគឺដឹងហើយរបៀបថាដីជប៉ុនអ្នកគ្នាមានជីវជាតិមែនតើណាបើមើលវីដេអូហ្នឹងណាដល់ខ្មៅហ្មងណាអញ្ចឹងអ្នកគ្នាកុំឆ្ងល់ថាហេតុអីបានកជប៉ុនឆ្ងាញ់និយាយទៅគឺដីជប៉ុនគឺខ្ញុំឃើញគឺមានថាដាំអីគឺដុះនឹងដាំអីល្អនឹងហ្មងហ្នឹងហើយដីគេល្អមែនណាអញ្ចឹងបានផ្លែឈើគេឆ្ងាញ់កគេឆ្ងាញ់អញ្ចឹងណាហ្នឹងហើយនិយាយទៅគប់ផ្សំនឹងរបៀបថាកសកម្មគេក៏ទំនើបផងដែរអញ្ចឹងណាអ្នកគ្នាក៏មើលបន្លាយទឹកមើលអីរបៀបថាខ្ញុំមិនដែលឃើញជនជាតិជប៉ុនយកម៉ាស៊ីនបូមទឹកចេញពីស្រែមួយទេនិយាយចំហើយបង្ហូរទឹកចូលស្រែមិនដឹងគេបង្ហូរតាមរបៀបណាទេប្រហែលជាមានរបៀបថាទ័ររបស់គេណាគេបង្ហូរចូលអញ្ចឹងប៉ុន្តែជាក់ស្ដែងគឺខ្ញុំមិនដែលឃើញគេប្រើម៉ាស៊ីនប្រើបូមទឹកចេញពីស្រែទេទោះបីភ្លៀងខ្លាំងមិនក៏ដោយអញ្ចឹងណាព្រោះអ្នកគ្នាមើលទៅគាត់ថាវាស្រែគេធំហ្នឹងហើយប្រព័ន្ធទឹករបស់គេគឺរៀបចំល្អមែនទែនទោះបីជានៅតំបន់ភ្នំមិនក៏ដោយអញ្ចឹងណាហើយអ្នកគ្នាមើលទៅកន្លែងនេះតំណាំរបស់គេឃើញគេដាំអ្នកគ្នាគេឆ្លៀតដាំតិចទោះបីដីស្រែក៏ដោយអ្នកគ្នាមើលទៅជីវជាតិល្អមែនទែនណាអញ្ចឹងខ្ញុំទៅសារជប៉ុនត្រង់ហ្នឹងហ្មងរបៀបថាតាមផ្ទះមួយណាបើសិនជាមានដីទំនេរបន្តិចក៏គេដាំបន្លែដែរព្រោះអ្នកគ្នានៅជប៉ុនបន្លែថ្លៃណាតាមផ្សារតាមអីពួកគាត់ដែលឈប់ធ្វើការធ្វើអីចាស់គាត់នៅផ្ទះគាត់ដាំបន្លែហើយដាំយកទៅលក់ហើយខ្ញុំគិតថាមួយឆ្នាំអ្នកគ្នាគាត់លក់បន្លែមិនតិចទេលុយជឿរបៀបថាដោយសារបន្លែគេថ្លៃហ្នឹងហើយអញ្ចឹងជប៉ុនពិបាកបន្តិចណាគ្នាបន្លែនាំចូលនាំអីគេមិនសូវឲ្យនាំចូលប្រហែលទេអញ្ចឹងគេលក់បន្លែក្នុងស្រុកអញ្ចឹងអ្នកគ្នាបើឧបមាថាអ្នកគ្នានៅជប៉ុនណាគាត់ដាំបន្លែលក់ហ្នឹងក៏ខ្លាចជាអ្នកមានដែរនិយាយចំហ្នឹងហើយបន្លែស្រូវអីហ្នឹងផ្លែឈើអីហ្នឹងណាហើយផ្លែឈើហ្នឹងក៏អញ្ចឹងណាអ្នកគ្នាបើតាមរដូវផ្លែត្រឡប់អ្នកគ្នាផ្លែត្រឡប់គឺទុំជ្រុះចោលពេញដើមហ្នឹងហើយអត់មានណាគេញ៉ាំទេអត់មានណាគេបេះទេណារបៀបថាមិនពីច្រើនគេដាំដើម្បីលម្អអីចឹងណាតែបើចង់ញ៉ាំអីវាច្រើនទៅបេះទៅទិញផ្សារជាចំជនជាតិជប៉ុនគឺចឹងឆ្ងល់ដែរហ្នឹងហើយអ្នកគ្នាមើលស៊ូរបស់គេទៅហើយបន្លែគឺដាំច្រើនណានិយាយចំដោយសារតែបន្លែថ្លៃអញ្ចឹងហើយគេដាំយកទៅលក់នៅផ្សារហើយមួយឆ្នាំលុយមិនស្ទើរទេអ្នកគ្នាទោះបីជាពួកគាត់ឈប់ធ្វើការអីក៏ដោយក៏របៀបថាទាញចំណូលបានច្រើននៅជប៉ុននេះតែទៅនឹងកសកម្មណាអញ្ចឹងបានដូចខ្ញុំនិយាយមិញអញ្ចឹងដីទំនេរបន្តិចក៏គេមិនទុកឲ្យទំនេរដែរអញ្ចឹងខែហ្នឹងដោយសារតែទើបបែឈានចូលរដូវផ្ការីកអញ្ចឹងប្រហែលមួយសប្តាហ៍ពីរសប្តាហ៍មុនគឺធ្លាក់ព្រើខ្លាំងអញ្ចឹងតំណាំរៀងងាប់បន្តិចហ្នឹងហើយតែលើចាប់ផ្ដើមរៀងរបៀបថាលាស់ស្លឹកខៀវខ្ចីតិចអញ្ចឹងទៅហើយអ្នកគ្នាឃើញចម្លែកអត់ហើយនៅផ្ទះជនជាតិជប៉ុនណាសបូឡានហ្នឹងហើយចតចោលពេញស្រែពេញនេះចឹងណាពេញមុខផ្ទះអញ្ចឹងហើយអត់ខ្លាចបាត់អត់ខ្លាចអីទេហើយចំណតគេដាក់នៅវាលស្រែចឹងអ្នកគ្នាហើយចំណតឡានពោះជប៉ុនអ្នកគ្នាខ្ញុំទៅសារជប៉ុនគឺចំណតឡានគឺច្រើនមែនតើណាកន្លែងសាធារណៈរបស់គេហ្នឹងហើយសូម្បីតែតាមវាលស្រែហ្នឹងក៏មានចំណតឡានដែរអត់ប្របាក់ចតឡានទេហើយអ្នកគ្នាមិញហ្នឹងហើយ
ផ្ទះច្រើនមិនក៏ដោយប៉ុន្តែឃើញខ្ញុំដើរមិនដែរអត់ដែលសើឃើញមានមនុស្សចេញក្រៅទេជាចំជប៉ុនខ្ញុំគិតថារបៀបថាសង្ងំនៅផ្ទះអត់ចេះដើរចេញក្រៅចេញអីទេមានដែរអ្នកគ្នាល្ងាចងាយចាស់ហ្នឹងហើយគាត់ដើរហាត់ប្រាណដើរអីចឹងណាប៉ុន្តែបើដល់ក្មេងទីមួយវាអត់សូវមានក្មេងផងប៉ុន្តែទោះបីមានមិនក៏ដោយក៏របៀបថាមិនចេះរត់លេងក្រៅផ្ទះក្រៅអីដែររបៀបថានៅតែក្នុងផ្ទះស្ងាត់ចឹងណាជាចំហ្នឹងហើយCOVIDខ្មែរយើងឲ្យតែសៅរ៍ទឹកអីទំនេរល្ងាចអីជុំគ្នាអង្គុយចឹងទៅណាជជែកគ្នាអីចឹងទៅលេងចឹងទៅប៉ុន្តែជប៉ុនខ្ញុំកម្រឃើញមានអ្នកមកអង្គុយជជែកគ្នាលេងអង្គុយក្រៅផ្ទះហ្នឹងហើយអីទេពីច្រើនសង្ងំនៅក្នុងផ្ទះទេណាហ្នឹងចំណុចមួយដែលពេលខ្ញុំដើរទៅអត់សូវឃើញមានមនុស្សគឺបែបហ្នឹងហើយមួយទៀតណាដោយសារមិនសូវមានមនុស្សផងអ្នកគ្នាឃើញតែផ្ទះក៏ពិតមែនតែផ្ទះនោះអត់សូវមានមនុស្សទេអ្នកគ្នាហើយមកផ្ទះនៅ2នាក់យាយតាម្នាក់2នាក់អញ្ចឹងណាចាស់ផ្ទះខ្លះគឺទុកចោលនិយាយចំនៅជប៉ុនគឺបែបហ្នឹងដោយសារប្រជាជនជប៉ុនអត់របៀបថាចាស់ច្រើនណាហ្នឹងហើយអត់សូវមានអ្នកកើតថ្មីក្មេងច្រើនទេអញ្ចឹងនៅក្បែរផ្ទះខ្ញុំហ្នឹងសាលារៀនមត្តេយអីហ្នឹងក៏បឋមសិក្សាក៏ច្រើនដែរប៉ុន្តែអត់សូវមានក្មេងរៀនទេអ្នកគ្នាណាអញ្ចឹងវាមិនដែរខុសពីខ្មែរយើងណាខ្មែរយើងតែណាក៏ជួបមនុស្សក៏ឃើញមនុស្សដែរតែជប៉ុនគឺចម្លែកដើរចេញក្រៅឃើញតែចាស់ហើយណាឃើញចាស់ទៅផ្សារអញ្ចឹងទៅណាបើកឡានអញ្ចឹងទៅពីច្រើនបើកឡានសុទ្ធតែចាស់ហើយអត់សូវមានក្មេងទេអញ្ចឹងជប៉ុនខ្វះក្មេងមែនទេអ្នកគ្នាអញ្ចឹងដូចខ្ញុំនិយាយមិនអញ្ចឹងសាលាក្បែរផ្ទះសាលាមត្តេយអីមានក្មេង2-3នាក់មករៀនអញ្ចឹងណាហើយដូចមើលទៅដូចវាថាវាមិនខ្សត់ក្មេងមែនណាបើទៅខ្មែរយើងក៏មានក្មេងមានអីមើលអញ្ចឹងណានៅជប៉ុនចាប់ហើយនឹងផ្កាដែលខ្ញុំថតនេះហ្នឹងហើយអាហ្នឹងគេហៅផ្កាអ៊ឺមេណាជាភាសាជប៉ុនខ្មែរយើងមិនដឹងភាសាអីពាក្យថាម៉េចទេព្រោះថាជាខ្មែរយើងអត់មានណាហ្នឹងហើយអ្នកគ្នាគុំច្រឡំផ្កាសាការ៉ាហ្នឹងមានសាការ៉ាទេហ្នឹងហើយជាភាសាអង់គ្លេសគេហៅផ្កាផ្លាំណាដើមផ្លាំណាអញ្ចឹងផ្កាហ្នឹងគឺរីកមុនរដូវផ្កាសាការ៉ារីកផ្កាសាការ៉ារីកអាចពាក់កណ្ដាលខែ3ហ្នឹងហើយអញ្ចឹងផ្កាហ្នឹងរីកចប់ហើយផ្កាសាការ៉ារីកសាការ៉ាវាមានសាការ៉ារីកលឿនពណ៌ក្រហមហ្នឹងអាហ្នឹងក៏ស្អាតដែរហើយបន្ទាប់ពីចប់ផ្កាសាការ៉ារីកលឿនហ្នឹងហើយក៏ចូលផ្កាសាការ៉ាមួយទៀតស្អាតហ្នឹងហើយសហើយមានពណ៌ផ្សេងដែរប៉ុន្តែពាក់កណ្ដាលខែ3ជាងអ្នកនេះមិនចង់លេងជប៉ុនអីគឺពាក់កណ្ដាលខែ3គឺល្អហ្នឹងហើយព្រោះផ្កាសាការ៉ាជប៉ុនក្នុងកំឡុងពេលហ្នឹងគឺស្អាតរីកស្រស់គ្នាមកជាងតំបន់ដែលខ្ញុំរស់នៅហ្នឹងគឺរបៀបថាម៉េចខែ3ថ្ងៃទី20អីខ្ទង់ប៉ុណ្ណឹងគឺចាប់ផ្ដើមរីកស្រស់គ្នាតែណាក៏ឃើញផ្កាសាការ៉ាដែរហ្នឹងហើយមួយទៀតណាអ្នកគ្នាឃើញផ្ទះជនជាតិជប៉ុនដូចជាមិនសូវធ្វើលបងអីទេណាផ្ទះឡានគេចតក្រៅផ្ទះអីចឹងទៅហើយផ្ទះអីក៏មិនធ្វើជាលបងអីមមអីហ្មងដែរជួនកាលដើមឈើបាំងចឹងណាហើយបើថាឲ្យធ្វើលបងដូចខ្មែរយើងខ្ពស់ហ្នឹងហើយព្រោះវាខុសគ្នាដែរខ្មែរយើងតែមិនធ្វើលបងធ្វើអីចឹងទៅគោអីដើរចូលអីចឹងណាសัตว์អីឬក៏មានគេចូលអីចឹងទៅតែជប៉ុនគឺលើវាតែមិនប្រទេសគេដូចខុសពីខ្មែរយើងចឹងចាំណាប្រហែលជាដោយសារតែនៃគេគិតថាអត់មានចោលអត់មានអីចឹងណាចឹងក៏អត់ធ្វើលបងធ្វើអីចឹងដែរចឹងខ្ញុំកម្រឃើញផ្ទះដែលធ្វើលបងនិយាយចំចឹងវីដេអូហ្នឹងខ្ញុំនិយាយរហូតហើយអ្នកគ្នាមើលទេសភាពបដាទៅហ្នឹងហើយព្រោះនិយាយចំសំឡេងនោះក៏ខ្ញុំអត់កាត់តដែរខ្ញុំនិយាយទៅរហូតមើលបដានិយាយបដាចឹងណាហើយសង្ឃឹមអ្នកគ្នាអត់ធុញហើយរូបនេះនៅសួនអ្នកគ្នាហ្នឹងហើយសួនដូចខ្ញុំនិយាយចឹងកន្លែងណាមានក្មេងនិយាយចំមិននេះទេគឺគេកំណត់ហ្មងអ្នកគ្នាប្រហែលម៉ែត្រពីគ្នាគេធ្វើសួនមួយចឹងណាដើម្បីឲ្យក្មេងៗលេងហើយក្នុងសួនគេមានបិទប្រកាសបិទអីបោះក្រុងគេចឹងទៅណាមើលផ្កាមានកម្មវិធីអីនៅក្នុងក្រុងគេបិទគេប្រកាសចឹងទៅហើយតែជាក់ស្ដែងអ្នកគ្នាឃើញសួនដែលខ្ញុំថតនេះ
អត់មានមនុស្សទេទោះបីសើទឹកក៏ដោយល្ងាចក៏ដោយគេធ្វើសម្រាប់ក្មេងតែអត់មានក្មេងមកលេងទេជាចាំខ្ញុំដើរមក4-5 ដងអីចឹងទៅបានឃើញម្នាក់ចឹងទៅណាម្ដាយគេនាំកូនគេមកលេងក្មេងអត់សូវមានទេអញ្ចឹងមានម្នាក់2នាក់ចឹងទេចឹងវាថាម៉េចទោះបីជាអត់សូវមានក្មេងក៏ដោយតែជប៉ុនគេគិតណាអ្នកគ្នារបៀបថាគេក្នុងក្រុងហ្នឹងគេត្រូវតែមានសួនឧឈឿនសម្រាប់ឲ្យក្មេងកំសាន្តចាស់ហាត់ប្រាណអញ្ចឹងណាគេត្រូវធ្វើគេទុក space ទលាអញ្ចឹងទៅដើម្បីឲ្យដើរហាត់ប្រាណដើរអីអញ្ចឹងទៅណាហើយទោះបីជារៀបចំអញ្ចឹងល្អមិនក៏ដោយប៉ុន្តែវាកម្រឃើញមានចាស់ជាចំចាស់ឃើញដើរហាត់ប្រាណដើរអីដែរប៉ុន្តែវាអត់សូវមានមនុស្សដើរជាចំអត់សូវមានមនុស្សប្រើប្រាស់ទោះបីជាគេរៀបចំល្អមិនក៏ដោយហើយសាកសម័យទៅអ្នកគ្នានៅខ្មែរយើងទៅថាក្នុងក្រុងយ៉ាងហោចណាស់ក៏ត្រូវមានសួនមានអីសម្រាប់ឲ្យយើងដើរហាត់ប្រាណដើរកំសាន្តដើរលេងហ្នឹងគាត់ថាបើយើងធ្វើការអ្នកគ្នាមួយថ្ងៃទៅមួយថ្ងៃហើយយើងអត់បាន relax ល្ងាចទេណាអ្នកគ្នាគិតទៅ stress ប៉ុណ្ណាអញ្ចឹងមកយើងមានដែរណានៅតំបន់មុខវាំងមុខអីអញ្ចឹងណាប៉ុន្តែវាមនុស្សច្រើនអាហ្នឹងវាមិនមែនលក្ខណៈដើរហាត់ប្រាណដើរកំសាន្តដើរមើលមនុស្សវិញប៉ុន្តែជប៉ុនគឺខ្ញុំទៅសារត្រង់ចំណុចហ្នឹងរបៀបថាទៅណាក៏មានសួន space ទលាយសម្រាប់ចំណតរថយន្តចំណតឡានចំណតអីចឹងណាហើយបន្ទប់ទឹកណាបន្ទប់ទឹកកន្លែងណាក៏មានដែរជាចំទោះបីជាអ្នកគ្នាទៅដល់កន្លែងណាក្នុងវាលស្រែឲ្យតែជាចំចិត្តផ្លូវធំជាចំគេធ្វើបន្ទប់ទឹកច្រើនណាចិត្តស្ថានីយ៍រថភ្លើងអីគឺបន្ទប់ទឹកអ្នកគ្នាមិនភ័យទេជាចំហ្នឹងហើយត្រង់ចំណុចហ្នឹងល្អដែរណាជប៉ុនគេគិតពីរបៀបថាម៉េចហេដ្ឋារចនាសម្ព័ន្ធសាធារណៈរបៀបថាទី1សួនណាចំណតរថយន្តអីចឹងណាបន្ទប់ទឹកអីចឹងទៅនៅទីសាធារណៈជាចំរបស់សាធារណៈរបស់ជប៉ុនគឺល្អមែនតើណាហើយទោះបីខ្ញុំនៅស្រែក៏ដោយអ្នកនេះនិយាយចំក៏ចិត្តចំណតរថភ្លើងដែរណាហ្នឹងហើយកន្លែងខ្ញុំនៅហ្នឹងវាមិនមែនជាស្រែពេកទេប៉ុន្តែបើយើងជិះទៅក្រុងជិះរថភ្លើង1 ម៉ោងជាងដែរប៉ុន្តែអាហ្នឹងគឺស្រែរបស់ជប៉ុនហើយអ្នកនេះណាហ្នឹងហើយស្រែមិនក៏ដោយក៏មានផ្សារទំនើបមានអីដែរណាចាយលុយដូចតែក្រុងដែរណាហ្នឹងហើយរូបនេះខ្ញុំដើរទៅផ្ទះវិញហ្នឹងហើយអ្នកនេះមើលទៅនឹងខាងមុខហ្នឹងគឺសិតតែចំណតឡានហ្នឹងគេចតចោលអញ្ចឹងណាល្ងាចបានគេយកឡានទុកនៅវាស្រែវាអីចឹងណាហើយអត់សូវមានមនុស្សទេដូចខ្ញុំនិយាយចឹងគឺពិបាកដែរនៅជប៉ុនក្រមនេះណាផ្លូវអីធំទលាយប៉ុន្តែជាក់ស្ដែងអត់មានអ្នកជិះម៉ូតូអត់មានអ្នកជិះឡានទេហើយឬក៏អត់មានអ្នកចេញដើរទេនិយាយចំមានដែរបើចឹងនៅក្រុងអីគេដើរគឺគេដើរនៅក្រុងក្មេងៗតែនៅស្រុកស្រែខ្ញុំកម្រឃើញមានក្មេងមានអីនិយាយចំសិតតែចាស់ហ្នឹងហើយនេះក៏ស៊ូនដែរអ្នកគ្នាដូចខ្ញុំបង្ហាញហ្នឹងស៊ូនដែរសាលាមត្តេយណាសាលាប៉ុណ្ណឹងគឺមានក្មេង 4-5 នាក់មករៀនឃើញរងថ្ងៃហ្នឹងចេញមករបៀបថាស្រែកនិយាយគ្នាតាមផ្លូវ 4-5 នាក់អីទេចេញមករៀនណាហើយណាមួយវារបៀបថាម៉េចជប៉ុនរឿងសាលារៀនសាលាអីហ្នឹងជាពិសេសសាលាមត្តេយសាលាបឋមសាលាអីគេបែងចែករបៀបថាមកឃុំហ្នឹងគឺរបៀបថាគេកំណត់ហ្មងរបៀបកំណត់ចម្ងាយមិនដូចខ្មែរយើងរបៀបថាជិះកង់ជាអីកន្លះម៉ោង1 ម៉ោងចេញពីផ្ទះរាប់គីឡូទេរបៀបថាគឺគេកំណត់ទីតាំងហ្មងវាថាប្រជាជននៅកន្លែងហ្នឹងកម្រិតប្រមាណពីគ្នាអញ្ចឹងគេធ្វើសាលាហ្នឹងគឺដាក់ឲ្យត្រូវកម្រិតរបៀបថាកុំឲ្យក្មេងដើរឆ្ងាយហើយក្មេងជប៉ុនគឺដើរទៅរៀនអត់មានមកជិះកង់ជិះអីគឺគេអនុញ្ញាតតែសិស្សវិទ្យាល័យទេហ្នឹងហើយសិស្សធំប៉ុន្តែដល់ពេលក្មេងបឋមអីវាច្រើនគឺដើរមកខ្សែអញ្ចឹងទៅតាមគ្នាហ្នឹងហើយនិយាយរឿងច្រើនពេកអ្នកគ្នាហើយកន្លែងនេះកន្លែងខ្ញុំចោលសម្រាមក៏គេកំណត់ដែរអ្នកគ្នាអានេះសម្រាម plastic អញ្ចឹង plastic ហ្នឹងគឺគេកំណត់ថ្ងៃណាចោលថ្ងៃណាអញ្ចឹងណាគេដាក់របៀបថាកំប៉ុងដោយកំប៉ុងដប plastic ដោយ plastic អញ្ចឹងណាហើយអំបែងដបអីគឺគេដាក់កំណត់ផ្សេងហើយខ្ញុំមកដំបូងនេះពិបាកដែរកន្លែងនេះកន្លែងចោលសម្រាប់ផ្ទះបាយហ្នឹងហើយ
ជាងគេបែងចែករបៀបថាកន្លែងខ្ញុំនៅគឺចោលសម្រាប់ផ្ទះបាយហ្នឹងហើយគឺថ្ងៃអង្គារនិងថ្ងៃសុក្រហើយផ្លាស្ទិកថ្ងៃពុធទេហ្នឹងហើយអញ្ចឹងរបៀបថាបែងចែកអញ្ចឹងគឺល្អដែរវាអត់សូវស្រួយបែងចែកដាច់ពីគ្នាហើយសម្រាប់ផ្ទះបាយគឺត្រូវចងឲ្យជាប់អញ្ចឹងណាថង់ត្រូវទិញពីក្រុងឬក៏ទិញតាមផ្សារក៏ពិតដែរតែត្រូវថង់គេកំណត់អញ្ចឹងហ្នឹងហើយបើច្រកថង់អីផ្សេងគឺគេអត់យកទេអញ្ចឹងបោះចោលសម្រាប់ជប៉ុនក៏ពិបាកដែរហើយហ្នឹងហើយកន្លែងខ្ញុំនៅហ្នឹងគឺបែបហ្នឹងអ្នកគ្នាផ្ទះខ្ញុំនៅហ្នឹងហើយអញ្ចឹងអានេះវីដេអូហ្នឹងហើយចប់ហើយអ្នកគ្នាហើយអរគុណច្រើនអ្នកគ្នាខ្ញុំនិយាយរឿងច្រើនអត់មានកាត់តសម្លេងអីទេណាហើយសឹកអ្នកគ្នាចូលចិត្តវីដេអូរបស់ខ្ញុំហើយជួយចុច Subscribe ទៀតណាដើម្បីជួបគ្នានៅវីដេអូក្រោយទៀតណាហើយអរគុណច្រើន